នមថុរតនតយសៈខ្ញុំព្រះករុណាសូមក្រថ្វាយបង្គំគុណព្រះសម្មាសម្ពុទ្ធគុណព្រះធម៌គុណព្រះសង្ឃដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ពងខ្ពស់សពសពការទាំងពួងនមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គបានពោញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាដែលមានសេចក្តីជ្រះថ្លាដែលចូលស្ដាប់ប្រធោតាមកាលាយទាំងចាស់ញាតិញោមនៅអូស្ត្រាលីកម្ពុជានិងនៅសហរដ្ឋអាមេរិកស្មើនេះម៉ោង 8:02 នាទីព្រឹកនៅ Brisbane អូស្ត្រាលីម៉ោង 5:02 នាទីព្រឹកនៅប្រទេសកម្ពុជាចាស់ញាតិញោមនៅអាមេរិកពេលល្ងាចនៅខាងតិចសាស្ត្រកាន់សាស្ត្រជាដើមនោះម៉ោង4ម៉ោង5ហើយម៉ោង5 2នាទីល្ងាចនៅអាមេរិកនៅកម្ពុជាពេលព្រឹកណាពេលព្រឹកនេះឡាយពធដូចសាមញ្ញដែរណាបងចាប់ដើមឡាយពីម៉ោង8ទៅណាព្រោះត្រូវចេញទៅខាងក្រៅម៉ោង9ជាងត្រូវចេញទៅខាងក្រៅហើយវេលាព្រឹកនេះស្ថិតនៅក្នុងថ្ងៃ1កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនៅថ្ងៃសៅរ៍ទី6ខែកក្កដាឆ្នាំ2000
24តាមតបទៅខ្ញុំប្រកាសអត្ថភាពនឹងបានឱកាសពេលវេលាអរាធនាព្រះធម៌នៅក្នុងព្រះសូត្រយកមកសំដែងដើម្បីបានជាធម្មទានពេលព្រឹកជាបន្តព្រះសូត្រដែលត្រូវសំដែងព្រឹកនេះមានឈ្មោះថាអបរៈលក្ខន្ធកៈភតិយសូត្រជាព្រះសូត្រទី5នៅក្នុងចូលវគ្គទី7ដែលមានសំដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧបទាន310ភាគ52ទំព័រ311និងទំព័រ312អបរៈលក្ខន្ធកៈភតិយសូត្រមានក្តីយ៉ាងណាសូមនិមន្តអញ្ជើញចាស់ញាតិញោមតាមដានស្ដាប់ដោយសេចក្តីគោរពជ្រះថ្លាខ្ញុំនៅថ្វាយពរនាសេចក្តីដែលមាននៅក្នុងបិដកហើយនិងអត្ថាធិប្បាយតាមពេលវេលាអេវមេសុតាំងប្រែថាខ្ញុំបានស្ដាប់មកយ៉ាងនេះអេកាំងសមយ៉ាងភគវីសាវត្ថយ៉ាងវិហរតិចេតវនេអនាថបណ្ឌិកាសអារាមេប្រែថាសម័យមួយព្រះមានព្រះភិក្ខុទ្រង់គង់នៅក្នុងវត្តជេតពនរបស់អនាថបណ្ឌិកាសថៃជិតក្រុងសាវត្ថីតេអ្នកខោបណសបយេអ្នកអាយស្មាលក្ខន្ធកភតិយោសម្ពហុលីណងភិក្ខុណងបេតថេតោបេតថេតោយេអ្នកភគវីតេនុបសੰងកមិប្រែថាសម័យនោះឯងព្រះលក្ខន្ធកភតិយៈដ៏មានអាយុចូលទៅគល់ព្រះមានព្រះភិក្ខុអំពីខាងក្រោយខាងក្រោយនៃពួកភិក្ខុជាច្រើនអត្យសាខោភគវីអាយសមន្តังលក្ខន្ធកភតិយังទូរតោវៈសម្ពហុលីណังភិក្ខុណังបេតថេតោបេតថេតោអាកេឆន្ទังតុបពានังតុទ្ទសិកាំងអោកោដេមិកាយេភុយេណៈភិក្ខុណังបរិភូតរូបังតិស្វាណៈភិក្ខុអមន្តេសិបាសដ្ឋណោតមហេភិក្ខវេអេតังភិក្ខុទូរតោវៈសម្បហុលីណังភិក្ខុណังបេតថេតោបេតថេតោអាកេឆន្ទังតុបពានังតុទ្ទសិកាំងអោកោដេមិកាំងយេភុយេណៈភិក្ខុណังបរិភូតរូបន្តិប្រែថាព្រះមានព្រះភិក្ខុទ្រង់តូតឃើញព្រះលក្ខន្ធកភតិយៈដ៏មានអាយុមានរូបប្លែកមិនគួរជ្រះថ្លាទៀបកន្តុញមានរោគគួរឲ្យពិខោជាច្រើនចាប់ពលលែងកំពុងដើរមកអំពីខាងក្រោយខាងក្រោយនៃពួកពិខោជាច្រើនអំពីចម្ងាយ
លោកឃើញហើយទ្រង់ត្រាស់នឹងពួកភិក្ខុថាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញភិក្ខុនោះដែលមានរូបប្លែកមិនគួរជ្រះថ្លាទៀបកន្តញមានរូបគួរឲ្យពួកភិក្ខុជាច្រើនចាប់ពលលែងកំពុងដើរមកអំពីខាងក្រោយខាងក្រោយនៃពួកភិក្ខុជាច្រើនអំពីចម្ងាយដែរឬអេវាំងបេហន្តេតិប្រែថាភិក្ខុទាំងឡាយក្រាបទូលថាព្រះករុណាព្រះអង្គអេសោភិក្ខវេភិក្ខុមហិទ្ធិកោមហានុភាវោអ្នកចក្ខសាសមាបត្តិសុលភៈរូបាយេតេនៈភិក្ខុណាអសមាបណ្ណពពពាយស្សចតថាយៈកុលពតាសមតេវៈអគិរស្វាអនេគិរិយំបពពជន្តិតតិនុតរំព្រះមច្ចរិយៈបរិយោសានំតិទ្ធេវៈតហមេសយ៉ាងអភិញ្ញាសច្ឆេកត្វាឧបសម្បច្ចៈវិហរតៃតិប្រែថាមនាភិក្ខុទាំងឡាយភិក្ខុនោះមានរិទ្ធិច្រើនមានអានុភាពច្រើនសមាបត្តិណាដែលភិក្ខុនោះមិនធ្លាប់បានសមាបត្តិនោះមិនមែនបុគ្គលបានដោយងាយទេកុលបុត្រទាំងឡាយចេញចាកផ្ទះទៅបួសក្នុងភ្នោះដោយប្របីដើម្បីប្រយោជន៍ដល់អនុត្តរធម៌ណាភិក្ខុនោះបានត្រាស់ដឹងធ្វើអជាច្បាស់បានដល់អនុត្តរធម៌នោះមានព្រហ្មចរិយៈជាទីបំផុតដោយខ្លួនឯងក្នុងបច្ចុប្បន្នដែរអថខភគវេអេតមតੰវិតិត្វាតាយ៉ាងវេលាយ៉ាងអ៊ីម៉ងឧទានំឧទានេសិប្រែថាលោកព្រះមានប្រភាជ្រាបច្បាស់សេចក្តីនោះហើយតើបទ្រង់បន្លឺឧទាននេះក្នុងវេលានោះថាណេលង្កោសេតបច្ឆាតោអេការោវេតតៃរថោអនិខំបសៈអាយន្តំឆិនសោតំអពន្ធិណន្តិប្រែថារដ្ឋគឺអត្តភាពមានអវយវៈអត្តោមានដំបូលសមានកម្មតែមួយរមែងប្រព្រឹត្តទៅបានអ្នកចូលមើលអត្តភាពបើវងចោនោះបាត់ពេញមានខ្សែគឺតណ្ហាកាត់ហើយมันមានចំណងมันមានទុកកំពុងដើរមកអបរៈលកន្ធកភតិយសោទី5ចប់នឹងសេចក្តីដែលអនុធម្មាពោនៅក្នុងបៃតងហ្នឹងណាក៏ចាស់ញាតិញោមស្ដាប់ឮឈ្មោះព្រះធិរៈដែលមានឈ្មោះថាលកន្ធកភតិយណាអាចដឹងពីប្រវត្តិរឿងរ៉ាវរបស់លោកហើយប្រ
សូត្រទី1ទី2ក៏សំដែងតាក់ទងទៅជាមួយនឹងព្រះលក្ខណ៍ថកពតិយៈដែរណាក្នុងចូលលវៈណាទី7នេះទាំងណាហ្នឹងចឹងយើងស្ដាប់ពីប្រវត្តិរឿងរ៉ាវរបស់ព្រះធរៈហ្នឹងក៏ឃើញថាសត្វទាំងឡាយគឺប្រព្រឹត្តទៅតាមកម្មហ្នឹងហើយព្រោះតែមានកម្មពីវរិយាតាមអ oi ផលនៅក្នុងបវតិកាលណាធ្វើឲ្យលោកមានខ្លួនទៀបទឿអីមានពណ៌មិនស្អាតប៉ុន្តែអបនិស័យគឺមិនទៀបទេអបនិស័យខ្ពងខ្ពស់អបនិស័យទៅសំមកបានច្រើនរហូតដល់បានត្រាស់ដឹងជាព្រះអរហន្តសាវកពុទ្ធគឺបានត្រាស់ដឹងជាព្រះអរហន្តខៃណាស្របដែលជាសាវករបស់ព្រះសម្មាសម្ពុទ្ធព្រហ្មគ្រូណាក្នុងកាលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅវត្តជេតពនហើយព្រះលក្ខណ៍ថកពតិយៈហ្នឹងលោកដើរពីខាងក្រោយពួកវិខុសទាំងឡាយទៅកល់ព្រះសម្មាសម្ពុទ្ធសេចក្តីយ៉ាងណាខ្ញុំនៅអាត្មានឹងបានអធិប្បាយនៅក្នុងព្រះអធិកថាតាមពេលវេលាសមគួរនៅក្នុងអបរៈលក្ខណ៍ថកពតិយៈសូត្រទី5នេះទាំងក្នុងបរមត្ថទីបនីអធិកថាពីគតិកានិកាយឧទានបានអធិប្បាយក្នុងព្រះសូត្រមានសេចក្តីដូចតទៅណានៅក្នុងសូត្រទី5ណាបទថាសម្ពហុលៀនังភិក្ខុនังបេតិតោបេតិតោសេចក្តីថាថ្ងៃមួយព្រះលក្ខណ៍ថកផតិយៈមកលើដោយភិក្ខុជាច្រើននិមន្តទៅបណ្ឌបាទក្នុងចន្លោះស្រុកពេលដែលឆាន់ចង្ហាន់រួចហើយបានលៀងបាទដាក់ក្នុងស្លោកគឺដាក់ក្នុងស្រោមបាទហ្នឹងណាព្រៃហើយក៏ពាក្យត្រង់ស្មានេះចောင်းជាវស្ពាជាវសំបីនោះត្រង់ស្មាឆ្វេងពេលស្ពាបាទផងស្មាស្ដាំពីជាវត្តស្មាឆ្វេងមានការឈានទៅមុខថយក្រោយក៏លេខមើលគន់មើលតម្រេតគួរជ្រះថ្លាមានភ្នែកសម្លឹងចុះបរិបោដោយអិរិយាបថដូចជាប្រកាសសេចក្តីបរិបោដោយសតិនិងបញ្ញារបស់ខ្លួនតាំងសតិសម្បជញ្ញៈឲ្យមុំល្អមានចិត្តជាសមាធិការឈានជើងដើរទៅការនឹងឈានជើងដើរទៅហ្នឹងគឺថាដើរទៅដោយមានស្មារតីជាប់ចិត្តនិចនឹងព្រះធរៈដែលមានឈ្មោះថាលក្ខណ៍ថកពតិយៈហ្នឹងណាទាំងណាគាត់ចេះញ៉ាំញោមស្ដាប់កន្លែងស្ពាយបាទស្ពាយជីវអីហ្នឹងណាអាហ្នឹងគឺនិយាយអំពីបព្វជិតដែលលោកចូលទៅបិណ្ឌបាទក្នុងចន្លោះស្រុកហើយចេញពីចន្លោះស្រុកមកវត្តហ្នឹងណាវត្តនៅឆ្ងាយមិនមែនឆ្ងាយពេកទេណាឆ្ងាយល្មមមកថាដើរដល់បានដោយស្រួលមិនលំបាកទេហើយពេលតែចេញផុតអំពីឧបចារៈស្រុកគឺអាចដោះកន្លុំបានហើយអាចដោះចពោ
ដែលចង់ស្ពាយក៏បានចង់បងកកក៏បានដឹងព្រោះចេញពីចន្លោះស្រុកមកផុតពីឧបចារស្រុកហើយអត់មានទោសអីទេណាដឹងព្រះវិន័យណាតែហើយបាបដូចគ្នាដែរពេលដែលចេញពីចន្លោះស្រុកមកផុតអំពីឧបចារស្រុកគឺអាចស្ពាយបានណាតែបើថាចូលទៅបិណ្ឌបាតក្នុងចន្លោះស្រុកអត់ស្ពាយបានទេគឺដើរ3បានណាដើរ3បាតបានប៉ុន្តែมันអាចស្ពាយដោយខ្សែហ្នឹងទេมันអាចយកខ្សែមកដាក់ស្មាទេពេលបិណ្ឌបាតហើយចេញពីស្រុកឲ្យផុតពីឧបចារស្រុកទៅគឺអាចស្ពាយបានណានឹងជាវិន័យរបស់អ្នកបួសទាំងចឹងក្នុងការនោះព្រះលក្ខណ្ឌថកផតិយៈនឹងលោកនិមន្តចេញពីស្រុកមកហ្នឹងគឺដើរតាមក្រោយពួកភិក្ខុទាំងឡាយណាមិនច្របូកច្របល់ទៅដល់ពួកភិក្ខុទាំងនោះទេគឺលោកនិមន្តតែមួយអង្គឯងចឹងទៅព្រោះហេតុណាព្រោះជាអ្នកនៅតាមការមិនច្រឡោកច្របោកច្របល់ព្រោះហេតុណាហ្នឹងគឺថាព្រោះហេតុអវ័យក៏បានព្រោះហេតុអវ័យបានជាលោកនិមន្តពីក្រោយគេមិនមកឲ្យតន់គេមិនមកឲ្យតន់វិខោទាំងឡាយឆ្លើយថាព្រោះលោកជាអ្នកដែលចូលចិត្តនៅស្ងប់ស្ងាត់ចូលចិត្តដើរដោយស្ងប់ស្ងៀមមិនច្របោកច្របល់ជាមួយពួកវិខោទាំងឡាយទេមួយយ៉ាងទៀតពធជនទាំងឡាយរមែងមើលងាយរូបរបស់លោកថាគួរមើលងាយជាទីតាំងនៃការមើលងាយនឹងភិក្ខុទាំងឡាយជាពធជនហ្នឹងតែងតែមើលងាយរូបព្រោះលោកមានរូបមិនស្អាតមានខ្លួនទាបមានពណ៌សម្បុរមិនល្អអញ្ចឹងភិក្ខុដែលជាពធជនហ្នឹងគឺមើលងាយលោកណាគឺថារូបរបស់លោកហ្នឹងមិនស្អាតគួរមើលងាយជាទីតាំងនៃសក្តីមើលងាយចឹងទៅហ្នឹងហើយអញ្ចឹងព្រះលក្ខណ្ឌកភតិយៈជ្រាបសក្តីនោះទើបនិមន្តទៅតាមក្រោយដោយគិតថាភិក្ខុទាំងឡាយនេះកុំមានបាព្រោះអាស្រ័យយើងឡើយណាព្រះលក្ខណ្ឌកភតិយៈនោះលោកអនុគ្រោះដល់ពួកភិក្ខុទាំងឡាយដែលជាពុទ្ធជនទៀតព្រោះលោកគិតថាបើលោកទៅជាមួយណាដើព្រមគ្នាជាមួយនឹងពួកវិខុទាំងនោះពួកវិខុដែលជាពធជនហ្នឹងมันបានយល់ថាខ្លួនលោកហ្នឹងជាព្រះអរហន្តលោកមានខ្លួនទៀបទើបមិនស្អាតមែនប៉ុន្តែគុណធម៌របស់លោកគឺស្អាតគុណធម៌របស់លោកខ្ពស់ខ្ពស់អញ្ចឹងលោកគាត់ថាបើលោកដើរទៅជាមួយពួកវិខុទាំងឡាយនោះគេថាដើរទៅព្រមគ្នាជាមួយពួកវិខុទាំងឡាយនោះពួកវិខុទាំងឡាយដែលជាពធជននឹងមើលងាយលោកនឹងចាប់ស្ទាបក្បាលលោកលេខឬក៏ស្ទាបស្មាស្ទាបដៃស្ទាបជើងឬក៏ថាវាយខ្នងវាអីលេងអញ្ចឹងទៅវាធ្វើឲ្យមានបាបច្រើនអញ្ចឹងបានព្រះលក្ខណ្ឌថកផតិយៈនោះលោកសោកចិត្តនិមន្តតាមក្រោយគេនៅតែម្នាក់ឯងណានិមន្តតាមក្រោយគេនោះហ្នឹងហើយបានធ្វើដំណើរទៅណាធ្វើដំណើរទៅរហូតទៅដល់ក្រុងសាវថៃហើយក៏បានចូលទៅគាល់ព្រះសម្មាសម្ពុទ្ធណាចូលទៅគាល់ព្រះសម្មាសម្ពុទ្ធព្រះអង្គគង់នៅក្នុងវត្តចិត្តពួននោះទាំងប្រហែលនោះលោកទៅពោលថាទេអ្នកខោបណៈសម្បយេអ្នកអយស្មាលក្ខណ្ឌកភតិយោជាដើមណាមានន័យថាព្រះលក្ខណ្ឌកភតិយៈនោះលោក
និមន្តទៅពីខាងក្រៅឲ្យពួកភិក្ខុណាចូលទៅគាល់ព្រះសម្មាសម្ពុទ្ធណាចាំបានមានពាក្យអធិប្បាយតាក់ទងទៅជាមួយនឹងរូបរបស់លោកនោះទាំងហ្នឹងហើយតាក់ទងទៅជាមួយនឹងរូបរបស់លោកណាក៏ចាស់ញាតិញោមនៅបានស្ដាប់ពីដែលបញ្យល់អំពីរូបរបស់លោកហ្នឹងយ៉ាងណាណាក្នុងបណ្ដាបទទាំងនោះហើយបទទាំងនោះបទនៅណាគឺបទនៅក្នុងបទ3ដកដែលបានលើកមកពោលខាងដើមនោះឯងណាហ្នឹងគឺអត្ថកថាលោកបញ្យល់តេតនទៅជាមួយនឹងព្រះលក្ខន្ធកពតយៈដែលមានរូបមិនល្អនោះលោកបញ្យល់ថាបណ្ដាបទទាំងនោះបទថាទុព្វពណ្ណឹងបានដល់រូបគួរស្អប់ដោយពាក្យនោះទ្រង់សម្ដែងដល់ព្រះថេរៈមិនមានការដល់ព្រមដោយវណ្ណរូបនិងមិនមានការដល់ព្រមដោយទ្រង់ទ្រាយមានន័យថាទ្រង់ទ្រាយជើងដៃមុខមាត់របស់លោកក៏មិនស្អាតហើយពួរសម្បល់របស់លោកក៏មិនល្អទុព្វពណ្ណឹងហ្នឹងគឺរូបមិនល្អទេរហូតដល់ប្រាប់ពាក្យថារូបគួរស្អប់នោះមានន័យថាអ្នកដតីគេឃើញมันពេញចិត្តมันចង់ឃើញมันចង់ឃើញប្ររូបរបស់ព្រះលក្ខន្ធកពតយៈហ្នឹងគឺมันស្អាតទេហើយបទថាទុតទេសិកាប្រែថាឃើញហើយมันគួរជ្រះថ្លាដោយបទនោះសម្ដែងដល់ព្រះធរៈมันមានការបរិបោដោយអនុភញ្ញជនៈនិងមិនមានការបរិបោដោយអាការៈណាគឺលក្ខណៈអាការៈអីផ្សេងផ្សេងអត់ស្អាតទេព្រះធរៈដឹងទៅហើយបទថាអោកោដិមគ្គព្រះធាតុណាព្រះធរៈហ្នឹងគឺមានរូបរាងតូចទៀបហើយទឺมันស្អាតហើយទៀបទឺទៀតណាហ្នឹងរូបកាយរបស់ព្រះលក្ខណ៍ថាកពតិយៈដឹងដោយពាក្យនេះលោកទ្រង់សម្ដែងដល់ព្រះធរៈมันមានការបរិបោដោយចំណែកពោះមានថាมันខ្ពស់ទេគឺទៀបអញ្ចឹងហើយបានពួកសាមណេរដែលមានមាឌធំធំហ្នឹងទៅប្រឡែងលេងជាមួយព្រះធរៈរហូតហ្នឹងវិខោតឡាយដូចគ្នាអញ្ចឹងมันបានគិតថាព្រះធរៈជាព្រះអរហន្តគួរគោរពគួរអីគឺអត់ទេដោយឃើញលោកទៀបតូចទឺអីចឹងទៅចូលចិត្តទៅប្រឡែងលេងជាមួយលោកណាបាទថាយេភុយយេអ្នកភិក្ខុណាំងបរិភូតរូបังបានដល់អ្នកមានរូបរាងដែលភិក្ខុទាំងឡាយជាបឋុជជនមើលងាយមើលងាយចូលចិត្តនិយាយពាក្យសម្ដីអាក្រក់អាក្រក់មើលងាយលោកកន្តឿអីទៀបបន្តញអីចឹងទៅមានរូបមិនល្អលោកចេះមួយចោះពីរទៅអាហ្នឹងគឺភិក្ខុជាបឋុជជនហ្នឹងចូលចិត្តនិយាយមើលងាយរូបរបស់លោកហ្នឹងហើយលោកជាព្រះរហន្តនិយាយមើលងាយចឹងបាបច្រើនទៅចាំបានលោកសុចិត្តដើរនៅខាងក្រោយខាងក្រោយគេកុំអោយដើរតាន់គេណាណាភិក្ខុជាបុត្រជនពួកខ្លះដូចពួកឆពកីភិក្ខុជាដើមនេះការដែលមិនបានដឹងគុណរបស់ព្រះលក្ខណ្ឌថកពតយៈក៏នាំគ្នាចាប់ស្ទាបអង្អែលលេងត្រង់ដៃត្រង់ជើងស្រង់ស្លឹកតិចចាប់ស្ទាបអង្អែលលេងសើចសប្បាយអញ្ចឹងទៅណាមិនបានគិតថាមានទោសអីទេដោយសារតែឃើញរូបលោកទៀបនោះឯងឃើញលោក
ទឺដល់ឯងតែពួកចាប់បាគីនឹងជួយចិត្តលេងច្រើនណាចាប់ដៃចាប់ជើងលេងស្ទាបក្បាលទៅអីផ្លែត្រូវទៅជីអីមើលងាយព្រះលក្ខណ្ឌកបត្យៈនោះចំណែកព្រះអរិយបុគ្គលឬក៏លយានវធជនមិនមើលងាយទេមិនមើលងាយលោកទេណាមានតែពួកវធជនដែលមិនបានដឹងអំពីគុណធម៌របស់ព្រះធរៈបាននៅអ្នកមើលងាយតែព្រះអរិយបុគ្គលឬក៏កលយានពុទ្ធជនមិនមើលងាយលោកទេបទថាភិក្ខុអាមន្តេសិសេចក្តីថាត្រាស់ហៅភិក្ខុមកដោយហេតុដូចម្តេចណាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ហៅភិក្ខុមកសួរនោះតើដោយហេតុដូចម្តេចណាឆ្លើយថាដើម្បីប្រកាសគុណរបស់ព្រះធរៈណាដើម្បីប្រកាសគុណរបស់ព្រះធរៈគាត់ចាស់ញាតិញោមបានស្ដាប់នៅក្នុងបៃតងហើយណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គឃើញព្រះលក្ខណ្ឌកភតិយៈនិមន្តមកពីខាងក្រោយពួកភិក្ខុទាំងឡាយអញ្ចឹងព្រះអង្គត្រាស់សួរថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយឃើញភិក្ខុនោះដែលមានរូបផ្លែកមិនគួរជ្រះថ្លាទៀបកន្ទុយមានរូបគួរឲ្យពួកភិក្ខុជាច្រើនចាប់ពលលែងកំពុងដើរមកអំពីខាងក្រោយខាងក្រោយនៃពួកភិក្ខុជាច្រើនអំពីចម្ងាយដែរឬទេខោតឡៃក្រាបទូលថាប្រកាសណាព្រះអង្គគឺឃើញណាឃើញអញ្ចឹងបានសួរថាហេតុអ្វីបានជាព្រះអង្គហៅវិខោតឡៃឬក៏ត្រាស់ហៅត្រាស់សួរវិខោតឡៃយ៉ាងនោះគឺដើម្បីប្រកាសគុណរបស់ព្រះលក្ខណ្ឌថាកបត្យៈឲ្យវិខោតឡៃបានដឹងបានលើថាព្រះសម្មាសម្ពុទ្ធទ្រង់មានព្រះតម្រិះយ៉ាងនេះថាវិខោទាំងនេះមិនដឹងថាបុត្ររបស់តថាគតមានអានុភាពច្រើនប្រហែលនោះតើបនាំគ្នាមើលងាយមើលងាយបុត្ររបស់តថាគតនេះគឺក្នុងសេចក្តីថាព្រះអង្គហៅព្រះលក្ខណ្ឌថាកបត្យៈនោះជាបុត្របុត្រដោយគុណធម៌នោះណាតែបុត្របៃធម៌ព្រោះជាសាវករបស់ព្រះអង្គអញ្ចឹងព្រះអង្គទ្រង់ត្រិះរិះថាភិក្ខុទាំងឡាយនោះមិនបានដឹងអំពីគុណធម៌របស់ព្រះលក្ខណ្ឌថាកបត្យៈនោះទេហ្នឹងហើយมันបានដឹងថាព្រះលក្ខណ្ឌថកភតិយៈនោះមានអានុភាពច្រើនព្រោះហេតុនោះទើបនាំគ្នាមើលងាយលោកប្រការនេះនឹងប្រព្រឹត្តទៅដើម្បីមិនជាប្រយោជន៍ហើយនឹងដើម្បីសេចក្តីទុកអស់កាយយូរឃើញអីព្រះអង្គជ្រាបថាបើកាលណាពួកភិក្ខុទាំងឡាយជាបទុជនមិនបានដឹងអំពីគុណធម៌របស់ព្រះលក្ខណ្ឌថកភតិយៈនាំគ្នាមើលងាយព្រះលក្ខណ្ឌថកភតិយៈគឺប្រព្រឹត្តទៅជាទោសណាប្រព្រឹត្តទៅជាទោសมันប្រព្រឹត្តទៅជាគុណដែរមិនមែនប្រព្រឹត្តទៅជាគុណមិនមែនប្រព្រឹត្តទៅជាប្រយោជន៍ទេគឺប្រព្រឹត្តទៅជាទោសហើយនឹងត្រូវដល់នៅសេចក្តីទុកអស់កាលដ៏យូរដល់ពួកភិក្ខុដែលមើលងាយព្រះលក្ខណ្ឌកពុទ្ធិយនោះឯងបានព្រះអង្គត្រិះរិះថាណឲ្យចុះតថាគតនឹងប្រកាសណានឹងប្រកាសគុណរបស់ភិក្ខុនេះដល់ពួកភិក្ខុទាំងឡាយហើយនឹងដោះព្រះធរៈឲ្យផុតអំពីការមើលងាយណាគឺព្រះអង្គទ្រង់ព្រះតម្រិះថាណឲ្យចុះតថាគតនឹងប្រកាសគុណណាប្រកាសគុណរបស់លក្ខណ្ឌថកបត្យៈហ្នឹងដើម្បីឲ្យប្រកបតម្លៃបានដឹងណាហើយនឹងដើម្បីធ្វើឲ្យវិខតម្លៃបានយល់អំពីគុណធម៌របស់ព្រះធរៈរបស់ព្រះលក្ខណ្ឌថកបត្យៈនឹងលើព្រះលក្ខណ្ឌកពុទ្ធិយនឹងឯងឲ្យផុតពីការមើងងាយរបស់ពួកពុទ្ធជនទាំងឡាយណែបាន
ព្រះអង្គហៅព្រះអង្គសួរភិក្ខុទាំងឡាយហ្នឹងថាអ្នកទាំងឡាយឃើញភិក្ខុដែលមានខ្លួនទៀបទឿជាដើមនោះដើរមកពីខាងក្រោយខាងក្រោយពួកភិក្ខុទាំងឡាយដែរឬទេណែណែព្រះអង្គសួរបស្សថៈណូប្រែថាពួកលោកមើលចូលមើលចូលមើលមើលឃើញណាបានភិក្ខុទាំងឡាយក្រាបទូលថាឃើញណាព្រះអង្គឃើញណែឃើញណែអញ្ចឹងព្រះអង្គប្រកាសអំពីគុណរបស់ព្រះលក្ខណ៍ថាកផតិយៈនោះឲ្យភិក្ខុទាំងឡាយបានស្ដាប់ណែណែបទថាអ្នកចក្សាសមាបត្តិសោលក្ខៈរូបាយាទេអ្នកភិក្ខុណាអសមាបន្នពពាសេចក្តីថាឈ្មោះសមាបត្តិណាមួយណាឈ្មោះសមាបត្តិយ៉ាងណាមួយដែលទូទៅដល់ព្រះសាវកមានប្រភេទច្រើនយ៉ាងណាដូចជារូបសមាបត្តិអរូបសមាបត្តិព្រហ្មវិហារសមាបត្តិនិរោធសមាបត្តិនិងផល្លសមាបត្តិណាគឺមានច្រើនប្រភេទសមាបត្តិហ្នឹងណាក្នុងធម៌គឺនិយាយពីសមាបត្តិដោយធំដោយគោលគឺមាន3ណាមានឈានសមាបត្តិមានផល្លសមាបត្តិនិងនិរោធសមាបត្តិតែក្នុងទីនេះលោកលើកអំពីសមាបត្តិច្រើនយ៉ាងគឺមានរូបសមាបត្តិអរូបសមាបត្តិព្រហ្មវិហារសមាបត្តិនិរោធសមាបត្តិនិងផល្លសមាបត្តិបណ្ដាសមាបត្តិទាំងនោះសំបីសមាបត្តិណាមួយមិនមែនបានដោយងាយទេគឺបានដោយលំបាកណាបានដោយលំបាកភិក្ខុដែលមានឈ្មោះថាលក្ខណ្ឌកផតិយៈនោះមិនធ្លាប់ចូលសមាបត្តិនោះមិនមានឡើយគឺព្រះលក្ខណ្ឌកផតិយៈនោះគឺមានសមាបត្តិទាំងនោះមានសមាបត្តិទាំងនោះធ្លាប់ចូលសមាបត្តិទាំងអស់នោះឃើញដែររូបសមាបត្តិក្តីអរូបសមាបត្តិក្តីព្រហ្មវិហារសមាបត្តិក្តីនិរោធសមាបត្តិក្តីផល្លសមាបត្តិក្តីគឺព្រះលក្ខណ្ឌកផតិយៈលោកធ្លាប់ចូលទាំងអស់សាវកដតីខ្លះអាចថានឹងមិនបានចូលគ្រប់សមាបត្តិប៉ុន្តែព្រះលក្ខណ្ឌកផតិយៈគឺធ្លាប់តែបានចូលសមាបត្តិទាំងអស់នោះណាចាំបានលោកសម្ដែងថាសមាបត្តិទាំងនោះដែលព្រះលក្ខណ្ឌកផតិយៈមិនធ្លាប់ចូលគឺមិនមានទេព្រោះហេតុនោះព្រះសម្មាសម្ពុទ្ធក្រាបទ្រង់ប្រកាសសភាពដែលព្រះថេរៈនោះមានរិទ្ធច្រើនក្នុងពាក្យដែលត្រាស់ទុកថាមហេធិកាមហេធិកោណាមហេធិកោមហានុភាវោណាគឺប្រកាសអំពីអានុភាពរបស់ព្រះលក្ខណ្ឌកផតិយៈដែលមាននៅអានុភាពច្រើននោះឯងណាហើយនឹងបានប្រកាសពាក្យថាយេសចតថាយៈដូច្នេះក៏ដើម្បីបញ្ជាក់អំពីអានុភាពរបស់ព្រះលក្ខណ្ឌកផតិយៈនោះឯងណាក្នុងពាក្យទាំងនោះដោយពាក្យថាអេសោភិក្ខវេភិក្ខុជាដើមព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាមនុស្សភិក្ខុទាំងឡាយភិក្ខុនេះមិនមែនជាភិក្ខុគួរដល់ការប្រទោសទេគឺព្រះអង្គទ្រង់ត្រាថាភិក្ខុនេះគឺបានដល់ព្រះលក្ខណ្ឌកផតិយៈនោះណាភិក្ខុនឹងភិក្ខុនេះមិនមែនជាភិក្ខុដែលគួរដល់ការប្រទោសទេអ្នកណាមិនគួរមើលងាយដោយហេតុត្រឹមតែប៉ុណ្ណេះថាជាអ្នកមានរូបមិនស្អាតមិនគួរមើលទឿនឹងថាដើរតាមក្រោយភិក្ខុទាំងឡាយដោយពិតជាភិក្ខុដែលមានរិទ្ធច្រើនមានអានុភាពច្រើនឃើញទេចឹងព្រះអង្គទ្រង់ម្ដែងមួយភិក្ខុទាំងឡាយថាមនុស្សភិក្ខុទាំងឡាយភិក្ខុនេះណាមិនគួរដល់ការមើលងាយទេมันត្រូវមើលងាយថារូបលោកមានរូបมันល្អទៀបទឿអីมันគួរមើលងាយយ៉ាងនោះទេ
ມັນគួរមើលងាយថាលោកនឹងទៀបទឿអញ្ចឹងបានមិនហ៊ានដើរជាមួយពួកពិភពតឡាយបានជាដើរតាមក្រោយក្រោយពិភពតឡាយគឺមិនគួរមើលងាយអញ្ចឹងទេខោណាមើលងាយអញ្ចឹងគឺមានទោសហើយមានទោសហើយបានព្រះអង្គទ្រង់បង្ហាញថាគុណជាតិណានិមួយដែលសាវកបានហើយគុណជាតិទាំងអស់នោះពិភពនោះបានហើយដោយលំដាប់ព្រះអង្គត្រាស់ថាគុណធម៌ណាដែលសាវកតឡាយបានហើយនេះពិភពនោះណាគឺពិភពដែលមានឈ្មោះថាលក្ខណ្ឌកផតយៈនោះគឺលោកបានដោយលំដាប់បានទាំងអស់នោះព្រោះហេតុដូច្នោះក៏បីធ្វើពិភពនោះឯងឲ្យធ្ងន់ដោយឆាត់ថ្មហើយទៅក្រឡេកមើលគឺព្រះអង្គឲ្យពួកវិខោតឡាយនឹងឯងធ្វើទុកក្នុងចិត្តណាធ្វើទុកក្នុងចិត្តចំពោះព្រះលក្ខណ្ឌកផតិយៈឲ្យធ្ងន់ដូចឆាត់ថ្មអញ្ចឹងណាកុំឲ្យមើលងាយកុំឲ្យមើលស្រាលណាមកគឺមើលឲ្យធ្ងន់ហើយគិតឲ្យឃើញថាព្រះធិរៈនឹងមាននូវគុណធម៌ច្រើនមាននូវគុណធម៌ខ្ពស់ហើយចាំសម្លឹងមើលលោកកុំឲ្យសម្លឹងមើលដោយការមើលងាយសម្លឹងមើលដោយឃើញគុណធម៌របស់លោកកាលបើសម្លឹងមើលដោយឃើញគុណធម៌របស់លោកយ៉ាងនេះប្រព្រឹត្តទៅដើម្បីជាប្រយោជន៍និងប្រព្រឹត្តទៅដើម្បីជាសេចក្តីសុខអស់កាលជាយូរអង្វែងដល់អ្នកទាំងឡាយនេះព្រះអង្គឲ្យមើលអញ្ចឹងប្រកាសគុណរបស់ព្រះធិរៈអញ្ចឹងណាហើយមិនព្រះអង្គទ្រង់ជ្រាបនៅក្នុងសេចក្តីនោះហើយបានទ្រង់ឧទាននោះតែណាអេតមដ្ឋវិតិត្វានេះណាបទថាអេតមដ្ឋវិតិត្វាសេចក្តីថាព្រះអង្គទ្រង់ជ្រាបដោយអាការៈទាំងពួងដែលជាគំនោនៃគុណរបស់ព្រះលក្ខន្ធកផតិយៈផ្សេងដោយគុណមានភាពជាអ្នកមានរិទ្ធិច្រើនជាដើមណាមានរិទ្ធិច្រើនមានអានុភាពច្រើនជាដើមគឺព្រះអង្គទ្រង់ជៀបយ៉ាងនោះឯងទៅព្រះអង្គទ្រង់សម្ដែងឧទានដើម្បីប្រកាសអំពីគុណរបស់ព្រះធិរៈនោះឯងណាពាក្យដែលព្រះអង្គទ្រង់ឧទាននោះបានលើកមកពោលណាក្នុងបេដកណាភាគ52ទំព័រ312តែណានៅខាងចុងប្រសូតនោះឯងខាងចុងអបរៈលក្ខន្ធកពតិយសោនោះមានបលីថាណេឡង្កោសេតបច្ឆាតោឯការោវត្តតៃរថោអនិខังបសអយន្តังឆេណសោតังអពិនធនន្តិប្រែថារដ្ឋគឺអត្តភាពមានអវយវៈអត្តោមានដំបលសមានកម្មតែមួយរមែងប្រព្រឹត្តទៅបានអ្នកចូលមើលអត្តភាពបើវងចោតនោះបាត់វិញមានខ្សែគឺតណ្ហាកាត់ហើយមិនមានចំណងមិនមានទុកកំពុងដើរមកនៅក្នុងបរមត្ថទីបនីអត្តកថាបានអធិប្បាយពីនោះថាតោលោកហៅថាអេឡាក្នុងបទថាណេឡង្កោណាណេឡង្កោនៅក្នុងវគ្គាថានោះណាតោហ្នឹងគឺហៅថាអេឡាអេឡាក្នុងបទថាណេឡង្កោហ្នឹងតោរបស់ពាក្យនោះមិនមានប្រហេតនោះពាក្យនោះទៅឈ្មោះថាណេឡាំងណាក៏ណេឡានោះគឺអ្វីគឺសិលបរិសុទ្ធណេឡាសិលបរិសុទ្ធណាមានថាមិនមានតោមិនគួរមើលងាយលោកដោយហេតុណាមួយទេមែនពិតសិលដែលបរិសុទ្ធដោយល្អនោះលោកបំណងយកថាណេឡាក្នុងព្រះគាថានេះព្រោះអត្ថាមិនមានតោវិខោឈ្មោះថាណេឡង្កៈព្រោះមាន
អង្គៈដែលជាប្រធានដែលរោទោសមិនបានអង្គៈហ្នឹងគឺមានអវយវៈណាខ្លួនណាអង្គៈហ្នឹងគឺតួខ្លួនតួអវយវៈទាំងអស់ហ្នឹងគឺជាអង្គៈដែលថារោទោសមិនបានណាជាខ្លួនជាអត្តភាពដែលរោទោសមិនបានគឺសំដៅដល់អត្តភាពដែលបានអត្តភាពរបស់ព្រះអរហន្តណាដែលលោកកើតជាតិចុងក្រោយហ្នឹងណានៃលង្កៈព្រោះមានអង្គៈដែលជាប្រធានដែលរោទោសមិនបានសម្ពន្ធដោយពាក្យដែលលោកពោទុកថារដ្ឋប្រដូច្នោះលោកអធិប្បាយថាអ្នកមានអង្គៈគឺសិល10បរិសុទ្ធណាអត្តភាពគឺរូបរាងកាយតួរូបរាងកាយទាំងមូលលោកប្រៀបដូចជារត់រទេះហ្នឹងណាហ្នឹងឯងមែនពិតសិលដែលសម្បយុទ្ធដោយអរហត្តផលលោកប្រាថ្នាយកក្នុងទីនេះអត្តភាពដូចរត់ណែណែអត្តភាពដូចរត់ឈ្មោះថាសេតបច្ឆាតោព្រោះមានដំបូលពោះសណែបទថាបច្ឆាតោបានដល់សម្ពត់កំពូលជាដើមដែលក្រាលទុកលើខ្នងរត់រត់គឺអត្តភាពនោះមានពោះសក្តីមានពោះក្រហមនិងពោះខៀវជាដើមយ៉ាងណាមួយក្តីព្រោះមានភាវៈសសុតដោយល្អតែក្នុងទីនេះលោកពោលថាសេតបច្ឆាតោមានដំបូលសព្រោះអាស្រ័យភាវៈដល់បរិសុទ្ធដោយល្អព្រោះប្រាថ្នាយកការរួចផុតដោយអរហត្តផលដោយឧបមាយ៉ាងណាមួយថារត់មានគ្រឿងបរិខាសអញ្ចឹងទៅហ្នឹងហើយរត់គឺដែលមានពោះសគឺសំដៅយកគុណធម៌គឺអរហត្តផលហ្នឹងគឺវាបានដូចជាពោះសអញ្ចឹងរត់វាអត់មានអីប្រឡាក់ណាគេបរិសុទ្ធល្អកម្មមួយគឺសតិរបស់រដ្ឋនោះមានព្រោះហេតុនោះរដ្ឋនោះឈ្មោះថាមានកម្មតែមួយកម្មរបស់រដ្ឋគឺបានដល់សតិការរលឹកបានគ្រប់ពេលវេលាហ្នឹងបើថាវត្តតេប្រែថារមែងប្រព្រឹត្តទៅដោយបើថារៈថោនេះព្រះអង្គត្រាស់សំដៅដល់អត្តភាពរបស់ប្រធិរៈប្រធិរៈអង្គណាគឺព្រះលក្ខន្ធកពតយៈនោះឯងបទថាអនិខៀងប្រែថាមិនមានទុកអធិប្បាយថាវាចាសេចក្តីកំរើកនៃកិលេសដូចរត់ដែលវាចាការញ័រដូច្នោះបទថាអាយន្តំបានដល់មកខាងក្រោយខាងក្រោយរបស់ភិក្ខុទាំងឡាយគឺលោកនិមន្តមកពីខាងក្រោយខាងក្រោយភិក្ខុទាំងឡាយបទថាឆិនណសោតំបានដល់កាត់ក្រសែហើយពិតមែនក្រសែនៃទឹកដោះថ្លានឹងប្រេងជាដើមដែលលោកដែលលៀបត្រង់ផ្លូវនឹងដុំហូរទៅគឺឲ្យជ្រាបទៅដើម្បីឲ្យរត់នឹងឯងមានប្រកដីវិលទៅស្រួលព្រោះដូច្នោះរត់នោះទៅឈ្មោះថាមានក្រសែមិនទាន់ដាច់តែរត់នេះជារត់ដែលឈ្មោះថាដាច់ក្រសែហើយព្រោះលះក្រសែកិលេសទាំងឡាយបានហើយណាលោកសម្ដៅយកតួរដ្ឋរបស់តួរដ្ឋគឺអត្តភាពរបស់ព្រះលក្ខន្ធកពតយៈហ្នឹងណាណាគឺថាមានខ្សែណាកាត់ដាច់ហើយហើយខ្សែឬក៏ក្រសែក្នុងទីនេះគឺសម្ដៅដល់ក្រសែរបស់កិលេសដែលបានដល់ក្រសែកិលេស36ហ្នឹងគឺលះដាច់ជាសមុច្ឆេទអាហ្នឹងគឺសម្ដៅយកតណ្ហាណា36ហ្នឹងណានិយាយពីតណ្ហាបានដល់តណ្ហា3យកទៅគុណអារម្មណ៍6បាន18 18ខាងក្នុង18ខាងក្រៅ18 31នឹងហៅថាក្រសែកិលេស10
36ក្នុងទីនេះគឺសំដៅដល់តណ្ហា36នោះឯងកាត់ដាច់ជាសមុជ្ឆេទហើយរត់ដែលដាច់ក្រសែហើយនោះឯងគឺរត់អត្តភាពរបស់ព្រះធិរៈដែលប្រៀបទៅនឹងរត់ហ្នឹងគឺបានកាត់ក្រសែតណ្ហានោះដាច់អស់ហើយអត់អាចវិលទៅមុខទៀតបានទេតែរត់គឺរទេះគោរទេះកបីដែលមានខ្សែចំមមល្អលៀបទៅដោយប្រេងជាដើមទៅគឺថាវិលទៅបានស្រួលយ៉ាងណាប៉ុន្តែរត់គឺអត្តភាពរបស់ប្រធិរៈហ្នឹងគឺលែងវិលហើយកាត់ខ្សែនឹងអស់ហើយណាកាត់កិលេសដែលជាខ្សែនឹងអស់ហើយអត់មានសល់ទេហ្នឹងបានហៅថារត់ហ្នឹងគឺដាច់ខ្សែហើយឈ្មោះថាអបិនធនោព្រោះរត់នោះមិនមានគ្រឿងចងអត់មានគ្រឿងចងអត់មានកិលេសជាគ្រឿងចងទៀតទេមែនពេតគ្រឿងចងទាំងឡាយរបស់រត់ដែលមានគ្រឿងផ្សំព្រមនឹងផ្លូវរមែងមានច្រើនដើម្បីធ្វើមិនអោយរត់នោះរខេរខាប្រហែលនោះរត់នោះទើបឈ្មោះថាមានគ្រឿងចងតែរត់នេះឈ្មោះថាមិនមានគ្រឿងចងព្រោះគ្រឿងចងគឺសញ្ញោជនៈទាំងពួងអស់ទៅដោយមិនមាននៅសល់ឃើញទេរតេកោរតេកបីមានគ្រឿងផ្សំច្រើនត្រូវចងខ្សែយើងគិតទៅរតេវាមានគ្រឿងផ្សំច្រើនមានកង់មានប្រែតប់ប្រែបាំងមានទូមានផ្លូវមានស្អីណាច្រើនមានខ្សែឲ្យចងជាប់ឲ្យណាអាហ្នឹងដើម្បីឲ្យរតេហ្នឹងធ្វើដំណើរឬក៏ប្រើបានប្រើទៅមុខបានប៉ុន្តែរតេគឺតួរត់គឺអត្តភាពរបស់ប្រធិរៈហ្នឹងអស់គ្រឿងចងហើយអស់តណ្ហាដែលជាកិលេសតណ្ហាដែលហូរទៅតាមទ្វារទាំង6ហ្នឹងគឺអស់ហើយណាហើយសញ្ញោជនៈដែលជាគ្រឿងចងឲ្យជាប់នៅក្នុងភពហ្នឹងគឺអស់ហើយអត់មានសល់ទេណាដាច់ទាំងខ្សែដាច់ជាងចំណងដាច់ទាំងគ្រឿងចងណាផ្សេងផ្សេងគឺដាច់ទាំងអស់អត់មានសេសសល់ទេណាកុំថាឡើយតណ្ហាគេលេះតែជាគ្រឿងចងឯណាមួយក៏អត់មានសេសសល់ទេណាដូច្នេះរត់ណាគឺអត្តភាពរបស់ព្រះលក្ខណ្ឌថកបតិយៈហ្នឹងគឺជារត់ដែលមិនមានគ្រឿងចងនោះឯងព្រះសម្មាសម្ពុទ្ធទ្រង់បានទទួលសមនោះដោយគុណរបស់ព្រះលក្ខណ្ឌថកបតិយៈទើបត្រាស់ហៅព្រះលក្ខណ្ឌថកបតិយៈនោះថាជាអ្នកមាននៅអានុភាពច្រើនមាននៅគុណច្រើនហើយឲ្យពួកភិក្ខុទាំងឡាយមើលអ្នកទាំងឡាយចូលមើលឃើញនេះឃើញភិក្ខុដែលមានខ្លួនទៀបគឺអីដើមមកពីខាងក្រោយពួកភិក្ខុទាំងឡាយហ្នឹងទេហ្នឹងហើយភិក្ខុទាំងឡាយក្រៅទួតតែឃើញព្រះអង្គទ្រង់ប្រកាសថាភិក្ខុហ្នឹងមានអានុភាពច្រើនមានរូបច្រើនដូចដែលខ្ញុំអាត្មាបានលើកមកអធិប្បាយនេះឯងឃើញទេណាអ្នកទាំងឡាយចូលមើលព្រោះដោយឆ្នោះព្រះសាស្តាទ្រង់សម្ដែងលក្ខណ្ឌថកផតិយៈឲ្យជាអ្នកមានចក្ខុដោយល្អដោយលើកយកអរហត្តផលឡើងជាប្រធានឲ្យជាអ្នកមានវត្ថុកំបាំងដែលឆ្លងផែនដីដោយល្អដោយវិមុតដែលសម្បយុត្តដោយអរហត្តផលឲ្យជាអ្នកមិនមានកំបាំងដោយល្អណែពីមុនគ្រប់តែមានកំបាំងគឺធ្វើឲ្យវិខុសតម្លៃមើងងាយអត់ដឹងដល់លោកជាអ្នកមានគុណធម៌ខ្ពង់ខ្ពស់ទេប៉ុន្តែព្រះអង្គបើកបង្ហាញឲ្យពួកវិខុសតម្លៃដល់ឯងបានឃើញច្បាស់ណាដោយមិនមានកំបាំងអីទៀតទេគឺព្រះអង្គប្រកាសអំពីគុណរបស់ព្រះលក្ខណ្ឌកលក្ខណ្ឌថកផតិយៈនោះដល់វិខុសតម្លៃឲ្យយល់គ្រប់ព្រះអង្គថាលោកមានអានុភាពច្រើនមានឫទ្ធិច្រើនសមាបត្តិណាដែលលោកមិនធ្លាប់បានមិនមានទេសមាបត្តិណាដែលសាវកតម្លៃបានហើយលោកមិនធ្លាប់បានគឺមិនមានទេសមាបត្តិណាដែលលោកមិនធ្លាប់ចូលគឺមិនមានទេ
គឺលោតធ្លាប់ចូលទាំងអស់ណានឹងព្រះអង្គទ្រង់លើកព្រះលក្ខណ្ឌកពតិយឲ្យផុតអំពីការមើងងាររបស់ពួកវិខុជាវត្ថុជនទាំងឡាយព្រោះព្រះធរៈលោកមានសតិតាំងមាំល្អហ្នឹងហើយជាអ្នកមិនកំរើកព្រោះកិលេសជាគ្រឿងកំរើកនោះអត់មានកិលេសដែលនាំឲ្យកំរើកនោះអត់មានណាអរជាអ្នកដែលមិនមានកិលេសជាគ្រឿងស្ទាបព្រោះកិលេសព្រោះជាគ្រឿងស្ទាបកិលេសជាគ្រឿងស្ទាបមិនមានទេណាកិលេសជាគ្រឿងស្ទាបគឺតណ្ហាមិនមានអរជាអ្នកមិនមានកិលេសដែលជាគ្រឿងចងព្រោះមិនមានសញ្ញោជាអ្នកដែលជាគ្រឿងចងជាដើមឲ្យដូចជារត់ដែលទឹមដោយសេះអាចាណីដែលប្រកបដោយល្អហើយដែលមានគ្រឿងផ្សំល្អហើយនេះគឺជាសេចក្តីអធិប្បាយក្នុងបេសោតដែលមានឈ្មោះថាអបរៈលក្ខណ្ឌកពតិយសោតជាប្រសោតដែលព្រះអង្គទ្រង់ប្រកាសអំពីគុណរបស់ព្រះលក្ខណ្ឌកពតិយឲ្យពួកភិក្ខុទាំងឡាយបានដឹងកុំឲ្យពួកភិក្ខុទាំងឡាយនឹងឯងមើលងាយព្រះលក្ខណ្ឌកពតិយទៀតហើយដើម្បីកុំឲ្យភិក្ខុទាំងឡាយនឹងឯងមានបាបច្រើនភិក្ខុទាំងឡាយជាវត្ថុជនណាចំណែកព្រះអរិយសាវកឬក៏កល្យាណវត្ថុជនលោកមិនមើលងាយទេតែពួកអន្ធវត្ថុជនពួកវត្ថុជនដែលមិនដឹងពីគុណទោសមិនដឹងក្រក់ល្អមិនដឹងខុសត្រូវហ្នឹងគឺនាំគ្នាមើលងាយព្រះលក្ខណ្ឌថកពតិយដោយសារតែលោកមានខ្លួនទាបទឿមិនស្អាតជាដើមនោះឯងអញ្ចឹងព្រះអង្គទ្រង់អនុគ្រោះដល់ពួកភិក្ខុទាំងឡាយនោះដើម្បីកុំអោយមានទោសណាហើយអោយចេះគោរពព្រះធរៈដើម្បីបានបុណ្យណាអោយមាននៅសេចក្តីគោរពកតក្រែងចំពោះព្រះលក្ខណ្ឌកពតិយដោយការនិយាយដោយការធ្វើការគោរពនោះឯងនឹងប្រព្រឹត្តទៅដើម្បីបានជាប្រយោជន៍ដើម្បីបានសេចក្តីសុខអស់កាយុណាប៉ុណ្ណឹងទាំងខ្ញុំណាត់អាត្មាអធិប្បាយពធក្នុងអបរៈលក្ខណ្ឌកសោទី5នៅក្នុងចូលវគ្គទី7ដែលមានសម្ដែងនៅក្នុងគម្ពីរខុទ្ទកនិកាយឧទានណាបេដកភាគ52ទំព័រ311និងទំព័រ312ចប់ដោយបរិបោប៉ុណ្ណឹងសូមប្រគេនបុណ្យដល់ព្រះធរណធរៈគ្រប់ព្រះអង្គជូនបុណ្យដល់ញាតិញោមពុទ្ធបរិស័ទគ្រប់គ្នាបានសម្រេចបុណ្យធម្មទាននៅក្នុងវេលាព្រឹកនេះណាគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាសូមអនុមោទនា